ក៏ជាការបញ្ជាក់ថាវត្តមាននៃការរំលោភសេពសន្ធិវៈការប្រើហិង្សាសេពសន្ធិវៈក្នុងគ្រួសារពិបាកនឹងយល់បាននៅពេលបច្ចុប្បន្ននេះហើយត្រូវបានបញ្ចូលនៅក្នុងបញ្ញត្តិនាពេលថ្មីៗនេះតែប៉ុណ្ណោះដូចខ្ញុំបានជម្រាបជូនខាងដើមហើយគឺនៅក្នុងឆ្នាំ 2015 ដល់ 5សំតុក 2005 តែប៉ុណ្ណោះកាលពីពេលមុនរឿងនេះមិនទាន់មានសូម្បីតែសពថ្ងៃបើនិយាយឲ្យត្រង់ទៅមានរឿងក្តីប្រើហិង្សាសេពសន្ធិវៈរវាងប្តីប្រពន្ធនេះតិចតួចណាស់នៅក្នុងតុលាការពីព្រោះច្បាប់នេះពិបាកនឹងប្រឆាំងនឹងវប្បធម៌ប្រពៃណីតាំងពីបុរាណមកការរំលោភសេពសន្ធិវៈរវាងប្តីប្រពន្ធនៅមានគ្រប់ទីកន្លែងនៅឡើយនោះ ត្រូវយកមកវិភាគដោយភ្ជាប់ទៅនឹងទស្សនៈប្រពៃណីនៃករណីអគ្គិចដែលមានតាំងពីមុនរបបកម្ពុជាជាទឹកដីផងដែរលោកអ្នកជំនាញនាការកវ៉ាបានអះអាងបញ្ជាក់ថាមានការរំលោភសេពសន្ធិវៈប្តីប្រពន្ធមុនឆ្នាំ 2016និងបន្ទាប់រហូតមកដល់ឆ្នាំ 2016នេះលោកស្រីចាំសំដីដែលគេនិយាយថាសំដកស្រង់ ត្រូវឲ្យស្ត្រីខ្លះគោរពចំពោះប្តីរបស់ខ្លួននៅក្នុងរាជត្រីផ្សំដំណេកសូមចាប់ការដកស្រង់ទោះបីជាគ្មានការបង្រៀនខាងផ្លូវភេទយ៉ាងណាក៏ដោយការកត់សម្គាល់នៃអ្នកជំនាញពិតជាសំខាន់ណាស់ដើម្បីយកមកប្រៀបធៀបគ្នាជាមួយនឹងសម្ដីរបស់ដើមបណ្ដឹងខ្លះអំពីការណែនាំដែលបានទទួលរងទាក់ទងទៅនឹងបញ្ហានេះ ច្បាស់ណាស់ថាការប្រើហិង្សាសេពសន្ធិវៈក្នុងគ្រួសារដែលត្រូវបានគេហៅនាពេលបច្ចុប្បន្ននេះមិនមាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យទេដូច្នេះវាគ្មានឥទ្ធិពលឡើយថ្វីត្បិតតែបញ្ញត្តិច្បាប់មានការវិវត្តទៅជាលក្ខណៈវិជ្ជមានយ៉ាងណាក្តីតែគោលការណ៍នៅក្នុងច្បាប់ស្រីជាមួយនឹងកត្តាផ្សេងទៀត ក៏ជាទិដ្ឋភាពដែលកើតមានតាំងពីពេលមុនមកហើយដែលជំរុញឲ្យមានការប្រកាន់យកអាកប្បកិរិយាបែបនោះជាច្រើនចំនួនមកហើយតាំងពីមុនកម្ពុជាប្រជាធិបតេយ្យហើយនៅតែបន្តរហូតមកដល់សព្វថ្ងៃនេះលោកប្រធានទោះបីជាការកត់សម្គាល់បែបនេះវាមិនគួរជាទីពេញចិត្តយ៉ាងណាក្តីប៉ុន្តែគំនិតថាបុរសជាប្តី អាចរំលោភសេពសន្ធិវៈទៅលើបុគ្គលដែលជាភារកិច្ចរបស់ខ្លួននិងភាពចាំបាច់ឲ្យមានការព្រមព្រៀងរបស់ភារកិច្ចនិងជារៀងរហូតរាល់លើកនៅក្នុងទំនៀមទម្លាប់នៃប្រទេសកម្ពុជាតាំងពីឆ្នាំ1976និងដូចគ្នានៅចន្លោះឆ្នាំ1976ដល់ឆ្នាំ1979ហើយក៏នៅតែមិនទាន់មានទៀតបន្ទាប់ពីឆ្នាំ1969រហូតមកដល់ពេលថ្មីៗនេះ ដូច្នេះការប្រព្រឹត្តមួយចំនួនចេញពីទស្សនៈវប្បធម៌ច្រើនជាងចេញពីគោលនយោបាយដែលគេគិតវាស្មានថាជាគោលនយោបាយរបស់បកគុំនៃកម្ពុជាគឺមិនមានទេដូច្នេះចាំបាច់ដែលត្រូវពិនិត្យលើការវិភាគទៅលើធាតុផ្សំនៃផតាង ជាបន្តទៅទៀតនេះខ្ញុំសូមអនុញ្ញាតរៀបរាប់អំពីអាពាហ៍ពិពាហ៍នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមតិជារួមទាក់ទងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យបានអះអាងថារាល់ប្រពៃណីទាំងឡាយត្រូវបានរំលាយចោលដើម្បីបង្កើតបទបញ្ញត្តិថ្មីនៅក្នុងគ្រប់វិស័យទាំងអស់និងគ្រប់ជាន់ថ្នាក់នៃសង្គមកម្ពុជាក៏ប៉ុន្តែ បើយើងវិភាគទៅលើការរៀបអាពាហ៍ពិពាហ៍វាមានលក្ខណៈស្រដៀងគ្នាទៅវិញជាមួយនឹងការអនុវត្តមុនរបបកម្ពុជាប្រជាធិបតេយ្យនេះដូច្នេះអង្គជំនុំជម្រះគួរតែពិនិត្យមើលអ្វីដែលជាយន្តការកាលពីពេលមុនឬអ្វីដែលមានការប្រែប្រួលនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យ ខ្ញុំសូមរំលឹកថាបទ
ពីពីពីនៅក្នុងកម្ពុជាប្រជាធិបតេយ្យគឺពិតជាមានគោលការណ៍នៃការរៀបចំទុកដាក់ឲ្យមានគ្រួសារជាកំណត់វិនិច្ឆ័យទុកជាមុនដែលថាការរៀបអាពាហ៍ពិពាហ៍ក្រោមរបបប្រជាកម្ពុជាប្រជាធិបតេយ្យគឺតាមគោលការណ៍បង្ខំគឺវាមិនត្រឹមត្រូវទេ ស្របនឹងតតភាពជាក់ស្ដែងដោយដែលនឹងឃើញនៅពេលបន្ទាប់នេះទោះបីជាមានការផ្ទេរអំណាចពីឪពុកម្ដាយឲ្យទៅអង្គការក៏ដោយតែការគេត្រូវទទួលស្គាល់ថាទ្រឹស្ដីកុម្មុយនីស្តនៃបកកុម្មុយនីស្តកម្ពុជាមានបំណងបញ្ចូលគោលការណ៍ថ្មីទំនើបជាងមុនគឺការកំណត់ឲ្យមានការព្រមព្រៀងរវាងសម័យខ្លួន នឹងការកំណត់នៅអាយុអបបរិមាសម្រាប់ការរៀបអាពាហ៍ពិពាហ៍ចំណុចនេះហើយដែលយើងបានលើកអំពីការជឿនលឿនហើយដែលសហប្រិយអាញាហាក់ដូចមិនយល់ស្របទៅលើភាពជឿនលឿននៅក្នុងការជ្រើសរើសគូស្រករនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យតទៅនឹងលក្ខខណ្ឌស្របច្បាប់យើងមាន សិលធម៌12ប្រការដែលជាគោលការណ៍ទី6ខទី6នៅក្នុងសិលធម៌12ប្រការដែលមានបោះពុំផ្សាយនៅក្នុងទស្សនាវដ្ដីយុវជនយុវនារីបដិវត្តន៍ដែលចុះផ្សាយនៅខែតុលាឆ្នាំ1976ដែលចំណុចនេះមានការដកស្រង់ជាច្រើនហើយខ្ញុំបាទសូមដកស្រង់ ចំពោះបញ្ហារៀបចំគ្រួសារបច្ចុប្បន្ននេះគ្មានអ្វីជាឧបសគ្គទេឲ្យតែឈលលើគោលការណ៍របស់បកទាំងពីរយ៉ាងគឺទី1សមីខ្លួនទាំងសងខាងយល់ព្រមទី2សមោហភាពយល់ព្រមក៏ជាការស្រេចទៅហើយតើមានហេតុផលអីឲ្យយើងប៉ះពាល់សិលធម៌បុរសនារីបាទសូមចប់ការដកស្រង់ភាពចាំបាច់ក្នុងការទទួល បានការព្រមព្រៀងពីសម័យខ្លួនទាំងពីរនាក់ត្រូវបានអះអាងបន្ថែមដោយសាកសីជាច្រើនក្នុងនោះមានកម្មាភិបាលមួយចំនួននៃបកកុម្មុយនីកម្ពុជាសាកសីប្រយុទ្ធក៏បានអះអាងផងដែរថាការរៀបអាពាហ៍ពិពាហ៍កើតឡើងបានលូណាតែភាគីទាំងពីរព្រមព្រៀងរៀបការជាមួយគ្នា សាសីយូវ៉ាន់អោហូម៉ាក់ឈឿនទេពូចក៏បានអះអាងបញ្ជាក់លើចំណុចនេះដែររីឯលោកពេជ្រជឹមក៏បានបន្ថែមដែរថាច្បាប់ចង់ឲ្យសូមដកស្រង់មនុស្សទាំងពីរនាក់ព្រមព្រៀងគ្នាសុបិតក៏ដកស្រង់សាសីចុងក្រោយនេះបានបញ្ជាក់ថាគណៈស្រុកបានអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍ ទៅតាមព័ត៌មានដែលបានកំណត់ដោយថ្នាក់មូលដ្ឋានគឺមានន័យថាសំណើសុំរៀបការគឺចេញពីថ្នាក់មូលដ្ឋានប៉ុន្តែព្រះរាជអាជ្ញាសហរាជអាជ្ញាបានចោទដោយគ្មានមូលដ្ឋានថាគោលការណ៍ទាំងនេះមានតែសម្បកក្រៅមិនមានការអនុវត្តជាក់ស្ដែង ទោះបីត្រូវបានទទួលស្គាល់ដោយសមាជិកបកកុម្មុយនីស្តកម្ពុជាតាំងពីមុនឆ្នាំ1975មកម្លេះក៏ដោយគោលការណ៍ទាំងនេះមិនមែនទៅតែត្រូវបានគេលើកឡើងនៅពេលកើតឡើងនៅអង្គហេតុរៀបអាពាហ៍ពិពាហ៍នោះទេចំពោះជំហរជាផ្លូវការរបស់ប៉ុលពត ដែលជាមេដឹកនាំកម្ពុជាប្រជាធិបតេយ្យនិងបកកុម្មុយនីស្តកម្ពុជាបានលើកឡើងយ៉ាងច្បាស់ថាមិនមានការបង្ខំឲ្យរៀបការដូចគ្នាលោកជួនធីបានអះអាងទៅលើអំណះអំណាងបន្ថែមរបស់គាត់ថាគាត់ធ្លាប់បានលើប៉ុលពតនិយាយអំពី
ការប្រំព្រៀងជាចាំបាច់រវាងប្តីប្រពន្ធនោះផងដែរនៅក្នុងតុលាការក៏គាត់បានបញ្ជាក់បន្ថែមដូចគ្នាក្នុងប្រទេសក្នុងកំណត់ហេតុស្ដាប់ចម្លើយ របស់ លោក ដែល មាន លេខ សម្គាល់ លេខ E3 លើ 10 7 13 ត្រង់ សំណួរ ចម្លើយ 29 ខ្ញុំ សូម ដក ស្រង់ សួរ កាល នោះ ប៉ុល ពត មាន និយាយ ថា ត្រូវ រើស គូ យ៉ាង ម៉េច ដែរ ទេ ឆ្លើយ លេខ 29 ប៉ុល ពត និយាយ ថា សម្រេច លើ សមី ខ្លួន ជា ការ ជាអ្នកសម្រេចបើគេយល់ព្រមរៀបចំឲ្យគេទៅកុំបង្ខំគេសូមចាប់ការដកស្រង់សេចក្តីអះអាងនេះវាជាទឹកតាមួយបញ្ជាក់អំពីថាគ្មានគោលនយោបាយពីថ្នាក់លើដើម្បីបង្ខំឲ្យរៀបអាពាហ៍ពិពាហ៍នោះទេប៉ុន្តែ សាក់សីមងវេតបានអះអាងលើប្រធានបទនេះថាសូមដកស្រង់ពុតមែនថាឯកសារមានអ៊ីចឹងមែនតែដោយឡែកនោះបុគ្គលអង្គភាពមួយមួយដោយថាទៅជាផ្សេងផ្សេងគ្នាទៅចង់និយាយប្រជុំនៅក្នុងចេញទៅវិញខុសគ្នាអស់ ហើយបើអានឹងបានល្អទាំងអស់គ្នាមានអីតែផ្ទុយទៅវិញមិនបើខ្ញុំឃើញទៅអានឹងវាខ្ញុំនិយាយច្បាប់បានហើយតែដល់បុគ្គលមិនអនុវត្តជាក់ស្ដែងធ្វើបាបធ្វើទុកនេះអានឹងខ្ញុំនិយាយជាក់ស្ដែងអត់និយាយក្នុងច្បាប់ទេសូមបិទការដកស្រង់សក្កិកម្មរបស់សាក់សីចុងក្រោយទាំងពីរនេះ បានលើកឡើងយ៉ាងច្បាស់អំពីភាពខុសគ្នារវាងគោលការណ៍ដែលបានតាក់តែងឡើងនិងការអនុវត្តជាក់ស្ដែងនេះជាទស្សនៈរបស់សហព្រះអញ្ញាយ៉ាងណាក៏ដោយតែការពិនិត្យទៅលើសក្ខីកម្មនានាដែលអង្គជំនុំជម្រះបានស្ដាប់បានបង្ហាញពីភាពមិនច្បាស់លាស់នៅឡើយ គឺមានបទពិសោធន៍របស់សាក់សីនឹងដើមបណ្ដឹងរដ្ឋវេនីពាក់ព័ន្ធនឹងការយល់ព្រមរៀបការគឺមានលក្ខណៈខុសគ្នាទាំងអស់ក៏ប៉ុន្តែគេត្រូវចាត់ទុកភាពខុសពីគ្នាទាំងនោះថាជាការអនុវត្តមិនបានល្អទៅតាមបទបញ្ជាដែលនាំឲ្យមានការបង្ខំឲ្យរៀបការហើយប្រសិនបើមានការបំពានលើគោលការណ៍ទាំងនោះនិងគោលនយោបាយ គឺត្រូវទទួលស្គាល់ថាការរៀបការដោយបង្ខំមែនគឺមានន័យថាការអនុវត្តមិនបានត្រឹមត្រូវតាមការណែនាំលើការរៀបការនោះគឺមិនមែនជានយោបាយឡើយលោកប្រធានការសម្ដែងចេញនៅការព្រមព្រៀងរៀបការមានករណីខុសៗគ្នាមិនមានបទពិសោធន៍តែមួយនោះទេ ធ្វើបតែការព្រមព្រៀងរបស់សមីខ្លួនមិនសូវសំខាន់ក្នុងការរៀបអាពាហ៍ពិពាហ៍តាមបែបប្រពៃណីខ្មែរយ៉ាងណាក្តីសាក់សីដែលបានអះអាងខ្លួនបានរៀបការក្នុងរបបកម្ពុជាប្រជាធិបតេយ្យចាំបានថាការបដិញ្ញាជាអលារឹកបង្ហាញពីការព្រមព្រៀងរៀបការរបស់ខ្លួនម្យ៉ាងទៀតគួរក៏សម្គាល់ផងដែរថាអ្នកខ្លះ បានបែងចែកការរៀបការមុនរបបកម្ពុជាប្រជាធិបតេយ្យថាជាការឡើងបដិញ្ញាក្នុងរបបកម្ពុជាប្រជាធិបតេយ្យអ្នកខ្លះទៀតក៏ស្ម័គ្រចិត្តរៀបការដែលប្រកបដែលស្របតាមការលើកឡើងនៅក្នុងឯកសារដោយសារតែភាពចល័តចោះឡើងរបស់ខ្លួននៅក្នុងកងចល័តហើយដោយសារមានសមាជិកកងចល័តសុទ្ធតែនៅលីវ នាំឲ្យមានសាក់សីមួយចំនួនចាត់ទុកថាការបញ្ជូនខ្លួនទៅធ្វើការនៅការដ្ឋានគឺជាការដាក់ទណ្ឌកម្មព្រោះតែការបដិសេធមិនព្រមរៀបការតែការពិត
គឺជាការងារតម្រូវដែលខ្លួនត្រូវធ្វើការនៅតាមកងចល័តនោះតែប៉ុណ្ណោះម្យ៉ាងទៀតអ្នកខ្លះក៏ព្រមរៀបការដោយការលើកឡើងរបស់អ្នកស្រីអិនយឿនដែលថាដោយសារតែហេតុផលខាងលើដូច្នេះវាមានបទពិសោធន៍ខុសៗគ្នាតាក់ទងទៅនឹងការរៀបការនេះ អ្នកដែលបានដឹងពីគោលការណ៍បកកុម្មុយនីសកម្ពុជាជាទូទៅគឺអាចប្រកែកមិនរៀបការមិនមានន័យថាគ្រប់បុគ្គលទាំងអស់ដែលបានដែលកម្មាភិបាលអ្នកទទួលខុសត្រូវខាងរៀបការស្នើឲ្យរៀបការសុទ្ធតែត្រូវរៀបការទាំងអស់នោះទេចំពោះចំណុចនេះគូគាត់សម្គាល់ថាអ្នកដែលបានដឹងច្បាស់ពីគោលការណ៍បកកុម្មុយនីសកម្ពុជា អាចមានអារម្មណ៍ថាខ្លួនមានសេរីភាពក្នុងការប្រកែកមិនរៀបការជាឧទាហរណ៍លោករស់សុយបើទោះបីគាត់លើកឡើងថាគាត់យល់ព្រមដោយសារតែខ្លាចការសងសឹកយ៉ាងណាក្តីគាត់ក៏បានឆ្លើយទៅកាន់អ្នកសង្កេតអ្នកស៊ើបអង្កេតថាសូមដកស្រង់សួរលោកបាននិយាយថាមានផែនការឲ្យរៀបការ100គូក្នុងមួយខែ តើផែនការនេះសម្រាប់បានជោគជ័យទេឆ្លើយអត់បានទេសួរហេតុអីឆ្លើយដោយសារមានអ្នកខ្លះព្រមរៀបការតាមការចាត់តាំងរីឯអ្នកខ្លះទៀតដែលមិនយល់ផែនការនោះឬសំទោសអ្នកខ្លះទៀតដែលបានយល់ពីផែនការនោះឬមានមិត្តភក្តិនិយាយប្រាប់ពីគោលការណ៍បកក៏បានប្រកែកមិនព្រមរៀបការ កំណត់នេះតាមកំណត់ហេតុស្ដាប់ចម្លើយរបស់រស់សុយលេខ E3 លើ 10620 សំណួរចម្លើយលេខ 8182 នៅក្នុងលក្ខខណ្ឌនេះភាពចាំបាច់ដែលស្ដែងឡើងច្បាស់ក្នុងការទទួលបានការព្រមព្រៀងគ្នារវាងអនាគតដីប្រពន្ធការផ្ដោតសកម្មខុសៗគ្នានិងការភ័យខ្លាចមិនហ៊ានប្រឆាំងទៅនឹងរដ្ឋអំណាច ដោយមិនហ៊ានស្ដែងចេញឡើងនោះមិនអាចឲ្យគេធ្វើសេចក្តីសន្និដ្ឋានដាច់ណាត់ទៅលើលក្ខណៈបង្ខិតបង្ខំនៃការរៀបអាពាហ៍ពិពាហ៍មួយចំនួននោះឡើយលោកប្រធានតួនាទីរដ្ឋអំណាចនៅក្នុងការជ្រើសរើសគូស្វាមីភរិយាការផ្ទេរអំណាចពីឪពុកម្ដាយទៅរដ្ឋអំណាចមូលដ្ឋាន ជាចំណុចមួយដែលគួរឲ្យគាត់សម្គាល់ផងដែរគឺការពិនិត្យមើលទៅលើធាតុផ្សំនៃភស្តុតាងដែលបានបង្ហាញថាស្ថានភាពនៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យមិនមានលក្ខណៈដូចគ្នាឡើយហើយមានភាពស្រដៀងគ្នាច្រើនជាមួយនឹងសម័យកាលមុនៗគេឃើញមានការផ្ទេរបុព្វសិទ្ធ ឪពុកម្ដាយក្នុងការរៀបចំទុកដាក់កូនចៅទៅឲ្យអង្គការក៏ប៉ុន្តែតាមបែបស្រដៀងគ្នានឹងសម័យកាលមុនរបបកម្ពុជាប្រជាធិបតេយ្យភាពខុសគ្នានេះអ្នកជំនាញនាងកាកាវ៉ាបានបញ្ជាក់នៅភាពខុសគ្នាថាការរៀបការដោយបង្ខំនិងការរៀបការដែលគេអនុញ្ញាតនៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យបើតាម យោបល់របស់អ្នកស្រីគឺការរៀបការយ៉ាងហោចណាស់ក៏មានសម័យខ្លួនណាម្នាក់ក្នុងចំណោមអ្នកទាំងពីរមិនយល់ព្រមចំណែកឯការរៀបការដោយមានការអនុញ្ញាតគឺមានការយល់ព្រមរវាងទាំងពីរទោះបីជាជម្រើសនោះជាជម្រើសរបស់ឪពុកម្ដាយឬក៏ជម្រើសរបស់ខ្មែរក្រហមក៏ដោយបើតាមយោបល់របស់អ្នកស្រី ការរៀបចំទុកដាក់គូស្រករនេះមានច្រើនដំណាក់កាលដូចសម័យកាលមុនរបបកម្ពុជាប្រជាធិបតេយ្យដែរមុននឹងឈានដល់ការសុំអនុញ្ញាតពីអាជ្ញាធរមូលដ្ឋានសាក់សីជាច្រើនបានអះអាងពីវត្តមាននៃការអនុញ្ញាតដោយកម្មាភិបាលលើសំណើសុំរៀបការរបស់ឪពុកម្ដាយឬរបស់យុវជន ការចូលរួមរបស់ឪពុកម្ដាយនៅក្នុងការរៀបអាពាហ៍ពិពាហ៍ក៏ត្រូវបានលើកឡើងដោយសាក្សីនិងដើមបណ្ដឹងរដ្ឋវិនិច្ឆ័យច្រើន
អធិហោអ្នកស្រីកងអ៊ុតអ្នកស្រីអាម៉ាត់សាហ្វីយ៉ាសអ្នកស្រីហេងឡៃហៀងអ្នកស្រីមាសឡៃហួរលោកសេនស្រុនដែលបានរៀបការបន្ទាប់ពីរៀបចំដោយមានការសុំយោបល់ពីឪពុកម្ដាយលោកយុនប៊ិនបានរំលឹកផងដែរអំពីវត្តមានរបស់ឪពុកម្ដាយនៅក្នុងពេលរៀបការសាក់សីប៉ាន់ឈូង បានរំលឹកផងដែរអំពីការចូលរួមរបស់ឪពុកម្ដាយក៏ដូចគ្នានឹងលោកទេពូចនិងណប់ងឹមសាក់សីដែលមិនបានចូលរួមផ្ដល់សក្តិកម្មក្នុងសវនាការបានអះអាងផងដែរអំពីការចូលរួមរបស់ឪពុកម្ដាយរបស់ខ្លួនលោកប្រធានទំនាក់ទំនងនិងមនោសញ្ចេតនាដែលកើតមានបន្ទាប់ពីរៀបអាពាហ៍ពិពាហ៍គូស្វាមីភរិយាបានបន្តរស់នៅជាមួយគ្នារហូតប្តីប្រពន្ធជាច្រើន បានបន្តរស់នៅជាមួយគ្នាក្រោយរបបកម្ពុជាប្រជាធិបតេយ្យដែលជាលក្ខណៈស្រដៀងគ្នាមួយទៀតនៃអាពាហ៍ពិពាហ៍ដោយការរៀបចំតាមសម្ដីអ្នកជំនាញនិងសាក្សីបានមកផ្ដល់សក្តិកម្មចំពោះមុខតុលាការប្តីប្រពន្ធភាគច្រើនដែលបានរៀបការនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅតែបន្តរស់នៅជាមួយគ្នា ម្យ៉ាងទៀតសាក់សីនឹងដើមបណ្ដឹងរដ្ឋវេនីក៏បានបញ្ជាក់ថាការឡើងបដិញ្ញារបស់ពួកគេតម្រូវឲ្យពួកគេដែលជាគូស្រករត្រូវចេះស្រឡាញ់គ្នាលោកប្រធានបន្ទាប់ពីរៀបអាពាហ៍ពិពាហ៍កលតិស័កបង្ខិតបង្ខំដែលរងការចោទប្រកាន់មានសាក់សីខ្លះ បានអះអាងថាការបដិសេធមិនព្រមរួមដំណេកក្រោយពីរៀបការរួចអាចនាំឲ្យមានការហៅទៅអប់រំនេះជាកលតិសៈដែលកើតឡើងក្រោយពីរៀបអាពាហ៍ពិពាហ៍សាក្ខីកម្មជាច្រើនបានលើកឡើងថាវាជាការលឺតគ្នានិយាយតគ្នាឬក៏ការប៉ាន់ស្មានដោយខ្លួនឯងក្រៅពីនោះទៀតកលតិសៈបង្ខិតបង្ខំ ដែលគេមើលឃើញជាលក្ខណៈទូលាយនោះត្រូវតែពិនិត្យឡើងតាមលក្ខណៈជាពិសេសរបស់វប្បធម៌ក្នុងសង្គមខ្មែរទស្សវត្សឆ្នាំ1970ពីព្រោះថាដោយបានលើកឡើងពីខាងលើរួចហើយអាពាហ៍ពិពាហ៍មិនមែនជាការបង្កើតឡើងដោយផ្អែកលើការព្រមព្រៀងគ្នារវាងមនុស្សពីរនាក់តែប៉ុណ្ណោះទេប៉ុន្តែវាអាស្រ័យលើឆន្ទៈរបស់ឪពុកម្ដាយគ្រួសារ គ្រួសារទាំងសងខាងនិងសេចក្តីសុខរបស់សហគមន៍ទាំងមូលផងដែរដូច្នេះតាមរបៀបដូចគ្នានេះយើងដឹងហើយថានៅក្នុងវប្បធម៌និងប្រពៃណីខ្មែរការប្រឆាំងនិងការសម្រេចរបស់ឪពុកម្ដាយក្នុងរឿងអាពាហ៍ពិពាហ៍មិនត្រូវគេអនុញ្ញាតឡើយរីឯកម្មាភិបាលរបស់កម្ពុជាប្រជាធិបតេយ្យដែលបានទទួលយកបុព្វសិទ្ធិរបស់ឪពុកម្ដាយនោះ គេក៏មិនអាចជំទាស់នឹងការសម្រេចរបស់កម្មាភិបាលដែរដូចដែលយើងឃើញមានច្រើនករណីរួចមកហើយចំពោះគោលការណ៍នៃការព្រមព្រៀងគ្នាបកគមនីកម្ពុជាបានចែងជាលាយលក្ខណ៍អក្សរថាត្រូវមានការព្រមព្រៀងរវាងគូស្វាមីភរិយាទាំងពីរដែលជាភាពជឿនលឿនប្រៀបធៀបទៅនឹងអាពាហ៍ពិពាហ៍ប្រពៃណី ហើយពិតជាមានក្រុងទុកយ៉ាងនោះមែនចំពោះការរំលោភបំពានរបស់អាជ្ញាធរមូលដ្ឋានមិនមានឥទ្ធិពលអ្វីឡើយព្រោះថាគោលការណ៍វាចាំបាច់ត្រូវឲ្យមានការព្រមព្រៀងរបស់សមីខ្លួនទាំងពីរនាក់ដែលត្រូវរៀបការ ចុងក្រោយគេគួរតែពិនិត្យមើលទៅលើការវិភាគរបស់អ្នកស្រីភេកឡាវែងដែលពាក់ព័ន្ធទៅនឹងពាក្យថាបង្ខំពីព្រោះថាអ្នកជំនាញបានកត់សម្គាល់ឃើញថាជាជំរើសនៃពាក្យពេចន៍អាចមានឥទ្ធិពលសំខាន់ទៅលើការយល់ឃើញដែលបុគ្គលម្នាក់ៗមានទៅលើបទពិសោធន៍របស់ខ្លួនលោកស្រីក៏បានកត់សម្គាល់ថាគ្រួសារមួយភាគធំដែលបាន
បង្កើតជាសំណាក់នៅក្នុងការសិក្សាស្រាវជ្រាវរបស់គាត់មិនបានចាត់ទុកថាជាការរៀបការដោយបង្ខំតតែសោះរហូតតតែមានគំនិតដែលបានលើកឡើងថាការរៀបចំរៀបអាពាហ៍ពិពាហ៍ក្រោមរបបខ្មែរក្រហមមានលក្ខណៈបង្ខំអ្នកជំនាញក៏បានពន្យល់ផងដែរថាតិចជាង 10%បានរៀបការដោយបកស្រាយថាមកពីមានការគំរាមឬប្រើអំពើហិង្សាប៉ុន្តែគ្មាននរណាម្នាក់បានទទួលរងនៅអំពើហិង្សានៅក្នុងហេតុពិតជាក់ស្ដែងឡើយលោកប្រធានតកតងទៅនឹងការចោទប្រកាន់អង្គហេតុមួយ ទៅលើការរួមដំណេកដែលថាចក្រមស៊ើបអង្កេតដែលស្រង់សម្ដីដោយព្រះអញ្ញាក្នុងរបបកម្ពុជាប្រជាធិបតេយ្យបានអនុវត្តនយោបាយរៀបអាពាហ៍ពិពាហ៍បង្ខំយុវជនឲ្យរៀបការដើម្បី បង្កើតចំនួនបង្កើនចំនួនប្រជាជនមាននយោបាយបែបនេះព្រោះថាមានករណីលោបស្តាប់ការរួមដំណេករបស់ប្តីប្រពន្ធដោយកងឆ្លោមតែថានៅត្រង់ចំណុចនេះគ្មានភស្តុតាងណាដែលអាចសន្និដ្ឋានបានថាមាននយោបាយបង្គាប់ឲ្យកម្មាភិបាលលោបស្តាប់ការរួមដំណេករបស់ គូស្វាមីភរិយាដែលទើបរៀបការនោះទេបើតាមអ្នកជំនាញគឺជាបទពិសោធន៍ជាបញ្ញត្តិជាប្រពៃណីទៅហើយដែលថាស្វាមីភរិយាត្រូវផ្សំគុំក្រោយពេលរៀបការដើម្បីបង្កើតកូននោះអ្នកជំនាញនាការកាវ៉ាបានឆ្លើយសំណួរតាក់ទងទៅនឹងការផ្សំដំណេកបន្ទាប់ពីរៀបការ មុនរបបកម្ពុជាប្រជាធិបតេយ្យថាការរួមភេទគឺជារឿងមួយដែលគេមិនយល់ហើយសង្គមខ្មែរមុនរបបកម្ពុជាប្រជាធិបតេយ្យមិនធ្លាប់ស្គាល់នៅការអប់រំផ្នែកផ្លូវភេទនោះឡើយរួមទាំងការរួមភេទផងអ្នកជំនាញក៏បានបញ្ជាក់ផងដែរថាស្វាមីភរិយាត្រូវរងចាំមើលថាបានរួមដំណេកជាមួយគ្នាដែរឬទេជាឧទាហរណ៍ គេអាចផ្ដល់ជាយោបល់ខ្លះៗដល់ស្ត្រីឲ្យស្ដាប់បង្គាប់ប្តីរបស់ខ្លួនក្នុងពេលផ្សំដំណេកបើតាមអ្នកជំនាញដោយសារតែគ្មានការអប់រំផ្លូវការតាមប្រពៃណីគេរងចាំមើលថាតើប្រពន្ធមានផ្ទៃពោះក្នុងពេលឆាប់ៗបន្ទាប់ពីរៀបការដែរឬទេ ចំពោះអ្នកជំនាញភេទឡាវែងក៏មិនខុសពីនេះដែរលោកបានរំលឹកថាអំពីទម្រង់នៃការស្ដែងឡើងអំពីផ្លូវភេទនៅតាមស្រុកស្រែចំការដែលមានលក្ខណៈជាការលេងសើចកំប្លែងនិងជាការសម្ដែងរឿងខ្លីៗត្រង់ចំណុចនេះទំនាក់ទំនងផ្លូវភេទក៏ត្រូវស្ដែងឡើងពីបញ្ហានៃការបន្តពូជផងដែរ ខ្ញុំសូមជម្រាបអំពីសក្ខីកម្មមួយចំនួនដែលតាក់ទងទៅនឹងការលុបស្ដាប់បរិបទវប្បធម៌រឹងតឹងនិងសិលធម៌ផ្នែកផ្លូវភេទអភិរក្សនិយមនៅក្នុងរបបខ្មែរក្រហមបានធ្វើឲ្យសេចក្តីអះអាងដែលជាដែលថាមានលក្ខណៈបង្ខំឲ្យរួមដំណេកបន្ទាប់ពីការរៀបការមិនអាចគួរឲ្យជឿបានដែរព្រោះថា ការណែនាំដែលចេញពីគោលនយោបាយមួយមិនអាចធ្វើទៅបានទេសក្ខីកម្មចំពោះប្រធានបទនេះច្រើនតែជាលទ្ធផលនៃការបកស្រាយបន្ថែមឬក៏បន្ថយឬក៏ការលឺតតៗគ្នាជាពិសេសទោះបីអ្នកដែលបាននិយាយពីការលុបស្ដាប់នោះមែនពីសំណាក់ពួកឆ្លោបនៅក្នុងភូមិរបស់ខ្លួនក៏ដោយ តែពួកគេពុំអាចបង្ហាញថាមានការណែនាំ
ពីថ្នាក់លើណាមួយឡើយឧទាហរណ៍សាក់សៃខ្លះបានអះអាងថាឆ្លោបឬក៏យោធាលោបស្ដាប់ការរួមដំណេកបន្ទាប់ពីការរៀបការរបស់គូរៀបការថ្មថ្មីក៏ប៉ុន្តែមនុស្សភាគច្រើនបានផ្អែកលើការលើតតគ្នាលើពីនេះទៀតសាក់សៃភាគច្រើនមិនបានបង្ហាញនៅភាពខុសគ្នារវាងការលោបស្ដាប់ការរួម